ចង់ដឹងអត់បងប្អូនល្ងាចមិញអីព្រឹកមិញអញ្ចឹងហ៎អឺលេងធ្លាក់មកដល់2ហើយវាតាមពិតព្រឹកមិញខ្ញុំឃើញធ្លាក់ដល់1ហ៎បងប្អូនមើលប្រទេសខ្ញុំឥឡូវហ្នឹងខ្ញុំរត់ទៅក្រោយផ្ទះមើលតំណាំតំណោខ្ញុំតិចខ្ញុំយកកំប៉ុស្តនេះទៅចាក់នៅក្នុងធុងកំប៉ុស្តខ្ញុំណាបងប្អូនតែឥឡូវយើងទៅមើលទាំងអស់គ្នាថាតើតំណាំខ្ញុំមាននៅខ្លះអត់នេះបើកទ្វារចូលមកដល់ហើយអញអត់អីដែរបងប្អូនមើលមកទេមើលមកទេអត់អីដែរណាប៉ាគេថាព្រឹកមិញហ្វ្រោះធ្លាក់អីហ្នឹងអឺមើលតាមខ្ញុំអត់អីដែរបងប្អូនណូយ៉ាយ៉ាយ៉ាលោយមែនយ៉ាលពៅអីណែនៅពេញដើមបងប្អូនអូនៅតែខាងនោះធ្លាក់ខូចអស់ដូចជាមានសត្វអីស៊ីតំណាំតំណោញខ្ញុំបងប្អូនមិនទាន់ដឹងទេចាំមើលមើលមានអីគេស៊ីណោះអាយ៉ានេះក៏នៅល្អដែរបងប្អូននេះអីគេនេះអឺល្មៀតអឺខ្ញីខ្ញុំអីណែអាយ៉ាអាយ៉ាអត់អីដែរខ្ញុំថាចេះរួយអស់ហើយមើលមកទេនេះមើលលួយនៅមកទេអត់អីដែរអឹមវាអត់ទាន់ក្រុមសូនណាបងប្អូនវាតែតែធ្លាក់មកដល់សេតុណ្ហភាព1ឯងប៉ុន្តែស្លឹកល្ពៅខ្ទេចនេះបងប្អូនស្លឹកល្ពៅម្នាក់ស្រួយខ្ញោកឲ្យស្លឹកល្ពៅឃើញទេស្រួយខ្ញោកបាត់ហើយល្ពៅយើងម្ទេសងាត់អីដែរបងប្អូននេះខ្ញុំមើលម្ទេសផ្លោកខ្ញុំមើលមិនដែរម្ទេសផ្លោកខ្ញុំពងផ្លែល្អផងបងប្អូនអើយនេះទលុកទលុនណាស់ណែពងពងណែនេះអានេះកាត់ញ៉ាំបានណាតែខ្ញុំចេះតែខ្ជិលទុកចោលទុកចោលនៅហ្នឹងបងប្អូនណាចេះតែភ្លេចទេណាការងារវាច្រើនដែរមើលលក្ខីវិញមើលបងប្អូនលក្ខីអូអត់អីទេលក្ខីបងប្អូនណែសត្វសត្វជាមួយខ្ញុំស្រូមើលណាសត្វសេះពណ៌ស្អាតស្អាតដែរបងប្អូនតែយើងថតអញ្ចឹងទៅវាអត់ឃើញពណ៌ស្អាតពណ៌គេមានពណ៌បៃតងពណ៌លឿងអញ្ចឹងណាស្អាតស្អាតណាស់នេះនៅលើដើមឈើឥឡូវមកសួនខ្ញុំវិញយ៉ាមានស្លោកហើយតើបងប្អូននេះអូនេះអឺស្លោកបាត់ហើយនេះអឺលឹកបាស់លឹកអីខ្ញុំស្លោកខ្ទេចខ្ទីហើយពោតអត់អីដែរពោតអញពោតហើយមកចេញរួយរួយហ្នឹងពោតបែបមិនបានញ៉ាំទេមើលទៅនេះបងប្អូននេះនេះនេះស្លោកបាត់ហើយឃើញទេវិញផឹកមិញណាវាចាប់ផ្ដើមធ្លាក់រៀងត្រជាក់ខ្លាំងហើយអញ្ចឹងដល់វាស្លោកអស់អូ my god លោកព្រះបងប្អូនហើយខ្ញុំអត់មានបានមកមើលវាដុះនេះវាដុះខ្លួនវាណាបាក់វាជ្រុះគ្រាប់ហ្នឹងបងប្អូនអូម៉ៃព្រះហើយម៉ៃព្រះលោកបងបងប្អូនមើលណាមកគុំនេះ2គីឡូឯដឹងមកគីឡូ2គីឡូមកគុំមកគុំអស់ទោះហើយនេះហើយញ៉ាំមិនទៅលោកគាត់ខ្ញុំអត់ញ៉ាំសូវញ៉ាំប្រមាណផងដុះពេញហ្នឹងហ្មងបងប្អូននេះអស់ទោះហើយនេះណោះមើអអីគេនេះដើមស្អីគេខ្ញុំនេះខ្ទឹមអានេះគឺខ្ទឹមណាបងប្អូនតែវាអដុះអាប្លែផ្សេងផ្សេងវាដុះពេញនឹងតោះចឹងទៅខ្ញុំអត់បានដកអាប្លែផ្សេងផ្សេងចេញណាដាំខ្ទឹមទេប៉ុន្តែអាប្លែផ្សេងវាមានជ្រូកគ្រាប់ជ្រូកអីហ្នឹងវាដុះពេញនឹងតែអញ្ចឹងអួតបងប្អូនទេស្បៃមកគុំមកគុំដល់កហើយនេះអស់ទាស់តែម្ដងនិយាយលេងចេញអរគុណច្រើន